ហើយសក់កូននេះឡើងក្តាញ់ អឺអសអីគេហ្នឹង ជួយផង តែបង បើឲ្យជាងកាត់សក់កាត់លឿនលឿន និយាយតប៉ែម៉េច សាំតប៉ែគេបង មើលសក់កូនមួយថ្ងៃ អញញ៉ៃអញញ៉ៃកធីងកធើង អត់ដែលកាត់សក់ឲ្យកូនចេញទេបងឯង ខ្ញុំមកពីមុនវាដំណំ ឥឡូវខ្ញុំយកវាទៅច្រោចទឹកចេញហើយ បងឯងក៏សួរច្រើនម៉េច បងឯងកាត់សក់ឲ្យលឿន ខ្ញុំប្រញាប់ ហ្នឹងហើយបង បងឯងរលឿនមិន សក់កូនថ្ងៃបាក់កាត់ចងបែរហ្នឹង ថ្ងៃចាំបន្តិចចុះ កាត់មិនកាត់ហ្នឹងបង ឲ្យបានស្អាត ខ្ញុំលក់បានថ្លៃ បងលក់ណាគេបានថ្លៃវិញបង ខ្ញុំច្រឡំមកហ្នឹងបង ខ្ញុំថាឲ្យបងឯងកាត់សក់ឲ្យកូនខ្ញុំឲ្យស្អាតហ្នឹងណា អូ ហ្នឹងហើយបង អញ្ចឹងខ្ញុំកាត់ណាបង អឺកូនអ៊ីដាតែនេះហើយ មិនមកកាត់សក់មួយមនុស្សប្លែកមុខអញ្ចឹង អូកើតទេ រត់ទៅប្រាប់អ៊ីដាសិន ជួយម៉ែអើយ អាបាត់កូននៅមួយថ្ងៃអើយ រហៅស៊ីបាយស៊ីអត់ឃើញសោះ កូនអញអើយ តាណា អ៊ីដា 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 អ៊ីដាមានបាត់កូនអត់ កូនយាយនោះកាត់សក់មួយមនុស្សប្លែកមុខ ហ្នឹងហើយ ខ្លះអ៊ីបាត់កូននៅមួយថ្ងៃហើយ វាទៅកាត់សក់មួយមនុស្សប្លែកមុខនៅណាក្មួយ ខ្ញុំដឹងតែអីជាងពូកាត់សក់មួយនៅចុងភូមិ ឥឡូវយាយឆាប់ទៅតាមកូនយាយលឿន ប្រយ័ត្នគេចាប់ទៅបាត់ ហ្នឹងហើយក្មួយ តោះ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  ហើយពូ អស់ម៉ានបង អស់ 25000 ហ្មង អស់ថ្លៃទេបង អេមើលសក់កូនប្អែង វាក់កាត់ចងប់ហ្នឹងមិនអស់ថ្លៃអញ្ចឹង អីដែរកូននេះដែរ អឺកូនម៉ាក់ ពូចាប់កូនណែ ពូមិនពូឯងចាប់កូនខ្ញុំយកមកកាត់សក់ចា កូននេះឯងហ្នឹងឃើញសក់កធីធ្វើ ខ្ញុំចេះនាំមកកាត់ទៅ តែពូឯងមានត្រូវយកកូនខ្ញុំមកកាត់សក់ចឹងឯង ព្រោះអីមនុស្សដែលស្គាល់គ្នា ពូឯងចង់យកកូនខ្ញុំយកមកលក់មែន អីហើយរឿងហ្នឹងមិនវិញពូ ហើយពូឯងចង់យកកូនគេមកលក់មែន ខ្ញុំអត់យល់ទេនេះ អឺបើខ្ញុំប្រកែកមួយគេក៏មិនឈ្នះដែរ មានអាសាប្រាប់តាមថងហើយបងអើយ ខ្ញុំបានចាប់អូនយកទៅលក់មែនហើយ ខ្ញុំអត់ដឹងរកការងារធ្វើ ខ្ញុំមានចាប់ក្មេងលក់បង អូ បងឯងអត់ការងារចាប់ក្មេងលក់ហ៎ តើបងចាប់វាមក ការងារមកកណោមិនទៅធ្វើឯង មកធ្វើចង់លួចកូនគេយកទៅលក់ហ្នឹង បងឯងបានអីមកវិញបង ហ្នឹងហើយបង ការងារហ្នឹងគ្មានបានអីមកវិញ បានតែគេមកចាប់ដាក់គុកហ្នឹងហើយ ខ្ញុំសុំទោសផងបងអើយ លើកលែងទោសខ្ញុំម្ដងទៅ ខ្ញុំអត់មានទោសឲ្យបងឯងទេ ពីរអ្នកបងឯងឆាប់ចាប់ក៏ដាក់គុកហ៎បង ហ្នឹងហើយ ខ្ញុំចាប់ដាក់គុកឯងម្នាក់ហ្នឹង អត់មានឲ្យលួចខ្លួនទេ នៅបានសង្គមអញ្ចឹង តោះ មែនហើយ តោះ